សហគមន៍នៅសាត្រប្រៃថណតរោងការរំលូបអំពីនយកធ្វើជាកម្មសិទ្ធិ ថេប55មាន4ຂណាត់សម្រាប់ជ្រើសរើសដូចជា17ក្រាម200ក្រាម400ក្រាមនិង800ក្រាមប្រភពព័ត៌មានបានឲ្យដឹងថាដីព្រៃកោងកាងជាដីស្ថ াক គុំនៃសាធព្រៃឆោតស្ថិតក្នុងភូមិព្រៃឆោតសង្កាត់ព្រៃឆោតក្រុងបូកគោខេត្តកម្ពុជាកំពុងរងការចាប់រំលោភបំពានយកធ្វើជាកម្មសិទ្ធិពីសំណាក់ក្រមឈួយអ្នកមានលុយមួយចំនួនបានខົບខិតគ្នាជាមួយអាញាធមមូលដ្ឋាននិងមន្ត្រីជំនាញឲ្យនាំគ្នាបិទបាំងមិនរីកាជួ ឯកឧត្តមអភិបាលខេត្តរិះសារភាពស្ងាត់ស្ងៀមទៅបៃធ្លីនៅថ្ងៃនេះដល់អ្នកសាព័រមីនប្រធានមន្ត្រីបរិស្ថានខេត្តកម្ពូតលោកអេងប៉ូឡូបានប្រាប់អ្នកសាព័រមីនឲ្យដឹងថាសូមសួរទៅអាជ្ញាធរក្រុងក្នុងខេត្តពិសេសទៅទៀតសួរទៅខាងមន្ត្រីកសិកម្មរខាពំាញ់ក្នុងនេសាទទៅលោកបានបន្តទៀតថាតំបន់នោះ វាមិនមែនស្ថិតនៅតំបន់កាពីធម្មជាតិនោះទេអ្នកសាព័ត៌មានយើងបានជួបទូរស័ព្ទលោកស្រីងិនផលរតអភិបាលក្រុងបូកូដើម្បីសុំការបំភ្លឺពាក់ព័ន្ធបញ្ហាចាក់ដីរុំលបយកព្រៃកណ្កាំងដែលជារបស់សហគមន៍នេសាទព្រៃថ្នោតប៉ុន្តែទូរស័ព្ទរបស់លោកស្រីខលចូលហើយមិនមានអ្នកលើកប្រធាន ministri កសិកម្មរុក្ខាប្រមាញ់នេសាទលោកច័ន្ទរតប្រាប់អ្នកសាព័ត៌មានឯដងថាគុំសួរមកគាត់សួរទៅឯអីដង អភិបាលខេត្តបានដឹងច្បាស់ព្រោះអាយ៉ដាំអភិបាលខេត្តគាត់បានទំនាក់ទំនងជាមួយអភិបាលក្រុងតាមប្រព័ន្ធអៃកូមរួចហើយអភិបាលខេត្តកំពតអាយ៉ដាំមៃធានិនបានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃទី12ខែកក្កដានេះថាចាំខ្ញុំសួរទៅខាងជុលផលនិងខាងសហគមន៍សិនព្រោះអីខ្ញុំមិនទាន់ដឹងថាការចាក់ដីនេះគេបំរុងធ្វើអ្វីនោះទេយាយហើយខ្ញុំក៏អរគុណណាស់ដែលបងប្អូនបាន ម្សៅសុកឆេប55មាន4ខ្នាតសម្រាប់ប្រើប្រាស់ដូចជា 17g, 200g, 400g និង 800g ម្សៅសុកឆេប55អាចជួយឲ្យក្រពប omach របស់លោកអ្នកមានរសជាតិឆ្ងាញ់ឆ្ងាញ់ជាប់ចិត្ត